បាទសូមគោរពនឹងជំរាបសួរបាទចឹងថ្ងៃនេះខ្ញុំសូមបង្ហាញថែមអំពីការប្រើប្រាស់វិជ្ជានុក្រមនៅក្នុង Telegram ដែលជាវិជ្ជានុក្រមសម្រាប់ចង់គ្រាជួនណាតបាទកាលមុនខ្ញុំបានបង្ហាញពីការបកប្រែពីខ្មែរមកខ្មែរប៉ុន្តែឥឡូវគេអាប់ដេតថ្មីគឺយើងអាចបកប្រែពីអង់គ្លេសមកខ្មែរហើយយើងអាចដឹងថ្ងៃខែឆ្នាំកំណត់របស់យើងថាពេលដែលយើងកើតនៅថ្ងៃខែឆ្នាំណាអញ្ចឹងតើវាត្រូវជាមួយថ្ងៃអីប្រហែលកើតប្រហែលរោចអញ្ចឹងណាអញ្ចឹងយើងអាចដឹងបានបាទអញ្ចឹងដើម្បីខាត់ពេលយើងចូលទៅកាន់ Telegram បាទអញ្ចឹងសម្រាប់អ្នកដែលអត់ទាន់មានគឺសូមចុចខ្ញុំដាក់ link ជូននៅខាងក្រោមនេះដើម្បីចូលទៅកាន់ channel បានថា Telegram bot ដែលជាវិជ្ជានុក្រមនេះបាទនេះនៅខាងលើនេះបាទនេះជាវិជ្ជានុក្រមបែបនេះបាទអញ្ចឹងទេខ្ញុំដាក់ link ជូនបាទអញ្ចឹងឧទាហរណ៍ថាបងប្អូនគ្នាចង់បានពាក្យអង់គ្លេសមកខ្មែរឧទាហរណ៍ពាក្យថា go បាទអញ្ចឹងយើងចុចផ្ញើមកបាទអញ្ចឹងសម្រាប់អ្នកថ្មីវាមានចុច restart អីអញ្ចឹងយើងចុចតាមនឹងទៅវានឹងឃើញផ្ទាំងបែបនេះហើយបាទបើចុចបែបហ្នឹងទៅបាទនេះវានឹង load មកអញ្ចឹងវាស្រួលងាយស្រួលយើងមិនបាច់ download កម្មវិធីអីទេយើងមាន Telegram មួយយើងអាចប្រើប្រាស់បានបាទអញ្ចឹងពាក្យថា go បាទនិមន្តទៅយាងបាទអញ្ចឹងមានច្រើននេះបាទហើយយើងក៏អាច copy បាទផ្ញើទៅឲ្យអ្នកណាគេផ្សេងអញ្ចឹងដូចយើងសរសេរដៃអញ្ចឹងទី1ទី2មកវិជ្ជានុក្រមនេះយើងក៏អាចផ្ញើបកប្រែពីខ្មែរមកខ្មែរផងដែរឧទាហរណ៍ខ្ញុំដាក់ពាក្យថាទុកបាទខ្ញុំដាក់ពាក្យថាទុកបាទផ្ញើឥឡូវទុកខាងបាទផ្ញើទៅបាទអញ្ចឹងវានឹង load មកអញ្ចឹងបែបនេះបាទឬសេចក្តីទុកសេចក្តីលំបាកឲ្យបាទមានទាំងអស់មកអញ្ចឹងបាទអញ្ចឹងគឺយើងអាចងាយស្រួលមែនតើបាទវាចំនួនក្នុងការសេយើងផងហើយយើងក៏អាចដឹងអត្ថន័យរបស់វាផងដែរបាទចំណុចមួយទៀតយើងអាចដឹងថ្ងៃខែឆ្នាំកំណត់របស់យើងឧទាហរណ៍ថាយើងកើតថ្ងៃ12ខែ7ឆ្នាំ2000បាទអញ្ចឹងតើវាត្រូវជាមួយថ្ងៃអីយើងជួយផ្ញើទៅបាទអញ្ចឹងត្រូវជាថ្ងៃពុធ11កើតខែអាសាឍឆ្នាំរោងទស័កពុទ្ធសករាជ2544ត្រូវថ្ងៃទី12ខែករាឆ្នាំ2002បាទអញ្ចឹងគឺវាប្រាប់យើងមកអញ្ចឹងបាទគឺពិតជាងាយស្រួលមែនតើបាទហើយវាក៏ជួយកាត់បន្ថយការសរសេររបស់យើងទី1ទី2មកយើងអាចដឹងបាទទី3មកវាអត់ស៊ីទំហំទូរស័ព្ទទេដោយសារយើងប្រើតែTelegram យើង download Telegram នេះមួយមកនេះ download Telegram នេះមួយមកយើងអាចមានកម្មវិធីនឹងនៅក្នុងនឹងស្រាប់បាទអញ្ចឹងTelegram ហ្នឹងយើងប្រើបានច្រើនយើងអាច download បទចម្រៀងអាច convert ពីរូបភាពទៅជាអក្សរយើងបានច្រើនបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាសូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទសូមអរគុណសូមគោរពលា